កម្ពុជាទទួលបានកូនផ្សោតថ្មីពីរក្បាលក្នុងថ្ងៃតែមួយតែមួយក្បាលក្នុងចំណោមនោះបានស្លាប់ទៅវិញក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទសូមជម្រាបជូនសាធារណជនឲ្យបានជ្រាបថាក្រុមការងារស្រាវជ្រាវនៃរដ្ឋបាលជលផលនិងអង្គការWWF បានប្រទះឃើញកូនផ្សោតទៅនឹងកើតថ្មីមួយក្បាលនាវេលាម៉ោង12:45នាទីនៅថ្ងៃទី22ខែមីនាឆ្នាំ2024នៅអន្លង់ផ្សោតកាំងកូនសាត់ភូមិកោះព្រះឃុំកោះព្រះស្រុកសៀមបូកខេត្តស្ទឹងត្រែងកូនផ្សោតនេះស្ថិតនៅក្នុងហ្វូងសត្វផ្សោតចំនួន6ក្បាលផ្សេងទៀតក្នុងថ្ងៃតែមួយនេះនៅខេត្តក្រចេះក្រុមការងារបានទទួលដំណឹងដ៏សោកសៅ ដោយបានប្រទះឃើញសពកូនផ្សោតមួយក្បាលដែលបានស្លាប់នៅចំណុចព្រៃប្រសពស្រុកព្រៃប្រសពខេត្តក្រចេះក្រោមអន្លង់កាំពីប្រមាណ10គីឡូម៉ែត្រនៅព្រឹកថ្ងៃទី22ខែមីនាឆ្នាំ2024កូនផ្សោតដែលស្លាប់នេះមានប្រវែង1.06មែត្រនិងទម្ងន់11គីឡូក្រាម ដែលទំនងជាទៅនឹងកើតបានអំឡុងពេលពីមួយទៅពីថ្ងៃប៉ុណ្ណោះតាមការសន្និដ្ឋានបឋមការស្លាប់របស់កូនផ្សោតនៅអន្លង់កំពីខេត្តក្រចេះនេះអាចបណ្ដាលមកពីការបំពេញរបស់ពពួកផ្សោតធំៗប៉ុន្តែក្រុមការងារស្រាវជ្រាវនឹងធ្វើការវិភាគជាបន្តដើម្បីរកមូលហេតុឲ្យបានច្បាស់លាស់ សូមបញ្ជាក់ថាគិតត្រឹមថ្ងៃទី23ខែមីនាឆ្នាំ2024នេះកម្ពុជាបានទទួលកូនផ្សោតកើតថ្មីចំនួន5ក្បាលនិងមានផ្សោតស្លាប់ចំនួន2ក្បាលរដ្ឋបាលជលផលនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទសូមថ្លែងអំណរគុណដល់បងប្អូនប្រជាពលរដ្ឋដែលបានចូលរួមថែរក្សានិងការពារធនធានជលផលដ៏មានតម្លៃនិងស្នើជៀសវាងប្រើឧបករណ៍ឆក់និងឧបករណ៍មងក្រឡាធំនៅតាមអន្លង់ផ្សោតរស់នៅ បូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូឆ្ងាញ់សុព្រាថែអវើបូស្ត្រងក៏ទទួលបានមេដាយមាសគុណភាពល្អ5ឆ្នាំជាប់ៗគ្នា